សួស្តីអ្នកនរគ្នាជួបសម្រាប់ NVA Gaming អ្នកគ្នាថ្ងៃនេះគឺខ្ញុំមកបង្រៀនអ្នកនរគ្នាពីរបៀបដាក់គ្រាប់ភ្នែកចឹងណាគ្នានេះអ្នកគ្នាប្រហែលជាឃើញគ្រាប់ភ្នែកចឹងនេះអាគ្រាប់ភ្នែកនេះអ្នកគ្នានោះនេះអ្នកគ្រាប់ភ្នែកនៅលើនេះណាគ្នាយើងនេះអ្នកគ្នាអ្នកគ្រាប់ភ្នែកនេះខ្ញុំប្រាប់អ្នកគ្នានេះគ្រាប់ភ្នែកនេះអញ្ចឹងគឺគ្រាប់ភ្នែកហ្នឹងអ្នកគ្នាចង់ដាក់អ្នកគ្នាមើលវីដេអូនេះទៅគឺថាមិនខុសមិនម៉ោងទេគ្នាយើងតោះមកអ្នកគ្នាចូលទៅកាន់ setting មកគ្នាយើងតោះពីអ្នកគ្នាចូលទៅកាន់ setting ហើយអ្នកគ្នាត្រូវកម្មត្រូវការបើកតាមខ្ញុំអ្នកគ្នាបើកតាមខ្ញុំគ្នាយើងនេះនេះនេះអ្នកគ្នានេះបើកអាពាក្យនេះតាមខ្ញុំគ្នាយើងនេះនេះនេះគ្នាយើងនេះអាពាក្យនេះអ្នកគ្នាបើកតាមខ្ញុំមកអ្នកគ្នាបើកវាមកអ្នកគ្នាបើកឥឡូវខ្ញុំឥឡូវខ្ញុំបើករួចហើយនេះយើងនេះអ្នកគ្នាឃើញគ្រាប់ភ្នែកតែម្ដងតែខ្ញុំបញ្ជាក់គ្នាយើងគឺ Minecraft 1.21.71អ្នកគ្នាអាហ្នឹងបានវាដំណើរការអញ្ចឹងអញ្ចឹងណាខ្ញុំមិនដឹងថា Minecraft ផ្សេងដំណើរការដូច Minecraft ខ្ញុំទេ Minecraft ខ្ញុំគឺអត់បានដាក់ mod ដាក់អីទេគឺថាធ្វើបាន100%អ្នកគ្នាអ្នកគ្នាគ្រាន់តែ download Minecraft 1.21.71ណាអ្នកគ្នានឹងធ្វើបានតែម្ដងហើយថាវីដេអូនឹងមានតែប៉ុណ្្នឹងទេបើអ្នកគ្នាមើលដល់ចប់កុំភ្លេចចុច Subscribe ខ្ញុំនេះមួយផងហើយបើកសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗអញ្ចឹងណា។